គ្រប់ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាចាជួបមួយនឹងខ្ញុំទៀតហើយណាគឺ Channel YouTube របស់ខ្ញុំស្រីណា TikTok ដែលបងប្អូនតែងតែដឹងហើយថាខ្ញុំតែងតែនិយាយអំពីការប្រើប្រាស់មុខងារផ្សេងផ្សេងនៅលើទូរស័ព្ទដៃហ្នឹងហើយខ្ញុំចែករំលែកជូនបងប្អូនអញ្ចឹងណាអញ្ចឹងចំពោះថ្ងៃនេះដែរគឺខ្ញុំមានមុខងារមួយចង់ចែករំលែកបងប្អូនគឺការប្រើប្រាស់ទូរស័ព្ទដៃដើម្បី scan ឯកសារអូយមុខងារនេះរៀងប្លែកទេណាបងប្អូនដែលរដងពេលដែលបងប្អូនចង់ scan ឯកសារអីផ្សេងផ្សេងបងប្អូនត្រូវការម៉ាស៊ីន print ត្រូវអត់បងប្អូនត្រូវការម៉ាស៊ីន print color ឬក៏ម៉ាស៊ីន print សខ្មៅដើម្បី scan ឯកសារហ្នឹងចូលទៅក្នុងកុំព្យូទ័របន្ទាប់មកបងប្អូនអាច scan ចូលក្នុងកុំព្យូទ័រហើយទៅបងប្អូនអាចត្រូវការយកអា file ហ្នឹងផ្ញើចេញទៅក្រៅបានប៉ុន្តែឥឡូវនេះបងប្អូនអាចធ្វើការយកទូរស័ព្ទមក scan ឯកសារបានដែរនិយាយទៅគឺលឿនតាមក៏ប៉ុន្តែការ scan ជាមួយនឹងឯកសារតាមទូរស័ព្ទហ្នឹងជាធម្មតាពេលខ្លះបងប្អូនប្រើជាមួយនឹងមុខងារសំដៅបងប្អូនប្រើជាមួយនឹង app មួយឈ្មោះថា Cam Scanner តាមខ្ញុំដឹងណានិយាយទៅពីមុនក៏ខ្ញុំធ្លាប់ប្រើដែរប៉ុន្តែដោយសារតែប្រើយូរទៅគេតម្រូវឲ្យយើងបង់លុយអញ្ចឹងហើយខ្ញុំក៏អត់ប្រើទៀតទៅខ្ញុំឈប់ប្រើហើយបងប្អូនឥឡូវនេះខ្ញុំមកធ្វើការ scan ឯកសារនៅលើទូរស័ព្ទដៃផ្ទាល់ហ្មងបងប្អូនទូរស័ព្ទដៃដែលខ្ញុំយកមកធ្វើជាមួយនឹងការ scan ឯកសារបានភ្លាមភ្លាមនេះគឺជាមួយនឹងទូរស័ព្ទដៃ Samsung បងប្អូនទាំងអស់គ្នាចាអញ្ចឹងចំពោះទូរស័ព្ទដៃ Samsung នេះគឺគេមានមុខងារ scan ឯកសារភ្លាមភ្លាមនៅលើទូរស័ព្ទរបស់យើងហ្មងបងប្អូនទាំងអស់គ្នាដែលមុខងារហ្នឹងវាមាននៅលើទូរស័ព្ទផ្ទាល់បងប្អូនមិនត្រូវការបង់លុយមិនត្រូវការអីទេហើយគឺវាជួយយើងបានច្រើនហើយវាលឿនអញ្ចឹងឡើយឧទាហរណ៍ហ្មងណាកុំឲ្យវែងឆ្ងាយច្រើនអញ្ចឹងវិធីនៅក្នុងការ scan ឯកសារហ្នឹងគឺអត់បាយបងប្អូនចូលមកកាន់កន្លែងកាមេរ៉ា OK អញ្ចឹងវានឹង load កន្លែង photo ឲ្យយើងហើយត្រូវអត់អញ្ចឹងនៅពេលដែលបងប្អូនចូលមកកាន់កន្លែងកាមេរ៉ាមកវា load photo ឲ្យយើងអញ្ចឹង បងប្អូនគ្រាន់តែធ្វើការដាក់ select វាឲ្យស្មើនៅលើនេះបងប្អូននិយាយទៅដោយសារតែវីដេអូនេះវាជាការឧទាហរណ៍ណាមួយកន្លែង space ដែលខ្ញុំថតវារៀងចង្អៀតដែរអញ្ចឹងពេល scan វាអាចនឹងចេញរៀងវាតិចតួចទេតែបើសិនជាបងប្អូនធ្វើខ្លួនឯងបងប្អូនដាក់ក្រដាសហ្នឹងឲ្យត្រង់ដាក់ទូរស័ព្ទពីលើអាឯកសាររបស់យើងនឹងឲ្យត្រង់ដើម្បី scan ទៅកុំឲ្យវាអញ្ចឹងណា OK អញ្ចឹងនៅពេលដែលបងប្អូនដាក់មកលើនឹងហើយបន្តបងប្អូនធ្វើការចុចនេះអាសញ្ញាខាងស្ដាំដៃនេះបងប្អូនឃើញទេអាហុកអក្សរ T មានវងវងនេះ OK អញ្ចឹងនៅពេលដែលបងប្អូនចុចលើនឹងហើយបងប្អូនចុចទៅលើពាក្យ scan នេះបងប្អូនឃើញអត់ចុចទៅលើពាក្យ scan ហ្នឹងមកឃើញអត់វាបានចេញមកឲ្យយើងអញ្ចឹងកន្លែងនេះវានឹងរៀងវិកទីទួយបងប្អូនដោយសារតែក្រដាសខ្ញុំដាក់អត់សូវស្មើហើយដោយសារ space ដែលខ្ញុំថតឲ្យបងប្អូននោះដូចខ្ញុំបញ្ជាក់មកអញ្ចឹងវារៀងចង្អៀតអញ្ចឹងបើសិនជាឃើញវាអត់សូវស្មើអាចទាញវាសេរីស្រង់វាអាចរៀងស្មើបានអញ្ចឹងណាឧទាហរណ៍វារៀងអត់សូវនេះទេនេះវាឃើញកែមឃើញអត់ស្មើហើយអញ្ចឹងខ្ញុំសេរីវាចូលតិចនេះសេរីវាចូលឲ្យ full ក្រដាសអញ្ចឹងណាបងប្អូនហ្នឹងហើយណាសេរីវាចូលឲ្យ full អញ្ចឹងទៅ OK បន្ទាប់មកនៅពេលដែលបងប្អូនសេរីទាញវាមើលទៅរៀងតំណងសំរុំស្អាតហើយល្មមមកបងចុច share វាមកឃើញអត់ដល់គ្នារួចរាល់នេះបងបងឃើញហើយអញ្ចឹងអានេះគឺជាឯកសារដែលយើងបាន scan មិញអញ្ចឹងបងប្អូននិយាយទៅគឺយើងអាចប្រើប្រាស់ជាមួយនឹងមុខងារ scan ហ្នឹងដើម្បី scan ឯកសារ scan អីផ្ញើទៅកាន់team របស់យើងអីបានហ្នឹងហើយគឺអាច scan ផ្ញើបែបហ្នឹងបានបងប្អូនហ្នឹងហើយអញ្ចឹងថ្ងៃនេះគឺមានតែប៉ុណ្្នឹងហើយបងប្អូនអរគុណច្រើនសម្រាប់ការតាមដានវីដេអូបងប្អូនទាំងអស់គ្នាបើសិនជាបងប្អូនមានចម្ងល់អីបន្ថែមអាចធ្វើការ comment សួរខ្ញុំបានណាហើយបើសិនជាវីដេអូរបស់ខ្ញុំមានចំណុចខ្វះខាតសូមបងប្អូនអធ្យាស្រ័យផងអរគុណច្រើនជម្រាបលាជួបគ្នានៅវីដេអូក្រោយ bye bye.